IT សុខស្រាយតែងតែនាំអ្នកទាំងអស់គ្នាឆ្ពោះទៅកាន់ពិភពបច្ចេកវិទ្យាដ៏ឆ្លាតវៃសួស្តីបងប្អូននិងប្រិយមិត្តជាទីគោរពនិងជាទីរាប់អានទាំងអស់គ្នាថ្ងៃនេះមានវីដេអូពិសេសមួយទៀតតាក់ទងជាមួយនឹង Facebook ទៀតហើយហើយថ្ងៃនេះខ្ញុំនឹងណែនាំកម្មវិធីមួយដែល Facebook គេបានបង្កើតមកសម្រាប់ឲ្យបងប្អូនទាំងអស់គ្នានឹងប្រើប្រាស់ជាពិសេសបងប្អូនដែលប្រើប្រាស់ Facebook ឬក៏ប្រើប្រាស់អ៊ីនធឺណិតដោយការប្រើប្រាស់ SIM បាទជាទូទៅនៅពេលដែលបងប្អូនប្រើកម្មវិធី Facebook បាទបងប្អូននឹងត្រូវធ្វើការមើលវីដេអូផ្សេងផ្សេងទៅដល់ពេលបងប្អូនមើលហើយបាទវានឹងចាប់ផ្ដើមកាត់លុយច្រើនអញ្ចឹង Facebook គេជួយបងប្អូនឲ្យកាត់លុយតិចនៅពេលដែលបងប្អូនមើលវីដេអូឬក៏តាក់ទងអីជាមួយនឹង Facebook បាទអញ្ចឹងជាទូទៅបងប្អូនត្រូវចូលទៅកន្លែង setting បាទសម្រាប់ Facebook សូមចូលទៅកាន់ setting បាទខ្ញុំសូមបាទខ្ញុំសូមបន្ថយពន្លឺតិចដើម្បីឲ្យវាមើលកាន់តែច្បាស់បាទនេះប៉ះនេះល្មមបាទអូខេបន្តមកទៀតបងប្អូនចូលទៅកាន់ setting បាទនៅខាងនេះហ្នឹងបាទបន្តមកទៀតបងប្អូនអូសទៅក្រោមបាទអូសទៅក្រោមទៅបាទបងប្អូននឹងឃើញនេះមាន option ជាច្រើនបាទ option ជាច្រើនប៉ុន្តែមាន option មួយដែលមានពណ៌ទឹកក្រូចខុសពីគេបាទ option ហ្នឹងគឺជា option មួយដើម្បីជួយបងប្អូនឲ្យនៅពេលដែលបងប្អូនលេងអ៊ីនធឺណិតតាម SIM កុំឲ្យវាស៊ីលុយច្រើនពេកកុំឲ្យវាអស់ data ច្រើនពេកនៅពេលដែលលេងជាមួយនឹង Facebook បាទអញ្ចឹងបងប្អូនចុចចូលក្នុង data server ហ្នឹងមកបាទ data server បាទបន្តមកទៀតនេះគេដាក់ថា turning this បាទគេប្រាប់យើងបាទនេះគេដាក់បាទខ្ញុំសូមបង្ហាញបាទ turning this on will reduce image size and stop video from playing automatically to have use less data គេថាបើកមុខងារ data server ហ្នឹងគឺវានឹងជួយពង្រួមរូបថតបាទជួយ stop videoនៅពេលដែលយើងអូសផ្លេជីទូទៅជួនណានៅពេលដែលយើងធ្វើការអូសថាមឡាញរបស់យើងបងប្អូននឹងឃើញវាផ្លេបាទឃើញវាផ្លេតែម្ដងអូសបន្តិចប៉ុន្តែនៅពេលដែលបងប្អូនបើកនេះ data server on នេះបើកប៉ុណ្្នឹងមកអញ្ចឹងជារៀងរាល់នៅពេលដែលបងប្អូនធ្វើការផ្លេអីហ្នឹងគឺត្រង់កន្លែងនេះហ្នឹងគឺវាអត់ផ្លេគេវាអត់ផ្លេវាអត់ផ្លេយើងបាទបងប្អូនអូសទៅវាអត់ផ្លេគេមានកាំងស្ញាញ់ស្ញាញ់ហ្នឹងនេះអាពេលដែលវាអត់ផ្លេហ្នឹងវាជួយទីមួយជួយឲ្យយើងអស់លុយតិចបាទជួយឲ្យយើងអស់លុយតិចទី2ហ្នឹងវាជួយឲ្យយើងកុំឲ្យកាំងម៉ាស៊ីនទូរស័ព្ទទូរស័ព្ទបងប្អូនមួយចំនួនហ្នឹងគឺវារៀងចាស់ចាស់ដែរហើយ memory ក៏វាតូចតូចដូច្នេះហើយនៅពេលដែលបងប្អូនបើកអាហ្នឹងទៅវាជួយឲ្យយើងហ្នឹងបាទសន្សំសំចៃថវិកាយើងក៏ដូចជាធ្វើឲ្យថ្មរបស់យើងស៊ីតិចដែរនៅពេលដែលយើងលេង Facebook បាទនេះគឺជាការល្អមែនទែនសម្រាប់បងប្អូនដែលចង់សាកបាទឥឡូវយើងបិទប៉ុណ្ណឹងអូខេអញ្ចឹងតាក់ទងជាមួយនឹងកម្មវិធីនេះបងប្អូនអាចប្រើប្រាស់វាសាកល្បងទៅបើសិនជាបងប្អូនមានចំណាប់អារម្មណ៍អរគុណចំពោះការទស្សនាជួបគ្នានៅវីដេអូក្រោយទៀតពីខ្ញុំបាទតារា Finance